ូលេគុល ADN 1មានម៉ាស់ម៉ូលេគុលប៉ុណ្ណេះណា66400អូខេនៅតែទី1មានម៉ាស់ចុះ300ណាត់ក្បាលហើយគេសួររកចំនួននៅតែទីសរុបចឹងហើយគេអមអមអូខេខរប្រវែងមានចេះហើយហើយនៅតែទី21នេះគឺនៅតាម100របស់យើងអាចបានដែរជាបានណាឥឡូវយើងមកមើលសម្រាយរបស់បន្ថែមពេល15យ៉ាផ្លែពេលយ៉ាអេ15កអញ្ចឹងសម្រាប់សំណួរកគេសួររកនៅលេខទីសរុបទៅហ៎បាទរកនៅលេខទីសរុបរកនុយផ្លែអូទីសរុបបំរាមគេប្រាប់ពេលខ្លះបាទគេប្រាប់ហើយនោះបាទគេប្រាប់ដល់ទូហ៎ណូគេប្រាប់ម៉ាក់ម៉ូលេគុលបាទអញ្ចឹងម៉ាក់ម៉ូលេគុល66 ADN គេនិយាយថា ADN 1មានម៉ាក់ប៉ុណ្ណឹងអញ្ចឹងអានេះគឺជាម៉ាក់ម៉ូលេគុល ADN ស្មើនឹង66 65 ហ្នឹងអញ្ចឹងណាបាទខ្នាតកប៉ោនបាទខ្នាត C មួយដុំណាខ្នាតកប៉ោនអូខេអញ្ចឹងនៅក្នុងការធ្វើលោហៈនេះដើម្បីរកម៉ាក់ម៉ូលេគុលខ្ញុំសូមបញ្យល់ពីរូបមន្តនឹងតិចចុះអញ្ចឹងយើងមាននេះនុយក្លេអាទីតមួយគ្រាប់ណានុយ1នុយ1គឺម៉ាក់វាស្មើ300អញ្ចឹងបើនុយ2ម៉ាក់600ណា600ទេនុយ2គឺ600អញ្ចឹង600គឺបានន័យថាយក2គឺ300ទៅអត់ហើយណាអញ្ចឹងបើខ្ញុំវានុយ3ប្រហែល400អញ្ចឹង400បានន័យថាយក3គឺ300ទៅណាអញ្ចឹងឥឡូវខ្ញុំអត់ដឹងថាខ្ញុំមាននុយប្រហែលទេតែខ្ញុំដឹងម៉ាស់វានេះ66 គូន 5 អញ្ចឹងសួរថាតើខ្ញុំចង់រកអត់នេះត្រូវធ្វើម៉េចយើងចាយ300ណែអូខេអញ្ចឹងវាបានន័យថាបើយើងចង់រកអត់នេះគឺស្មើនឹងម៉ាស់ម៉ូលេគុលបាទម៉ាស់ម៉ូលេគុលសរុបអញ្ចឹងណាម៉ាស់ម៉ូលេគុលសរុបរបស់វាចាយតើ300មកឃើញថាម៉ាស់អញ្ចឹងគោលដៅរបស់យើងគឺយើងរកនេះតំរកតាមនេះណាអូខេបាទតោះអញ្ចឹងយើងចាប់តាមទៅកែតាមមួយនេះតើយើងបន្តមានបាទគឺតាមគៀនណាអូនេះបាទយ៉ាទៀតអូខេតោះអញ្ចឹងយើងមកពិចារណាក្នុងពិចារណាអូលីគីគឺយើងយកនេះមកពិចារណាតែក្នុងលំហាត់សម្រាប់ម៉ាក់ម៉ូលេគុលទីទូទៅគេឲ្យដល់មកយើងហ្នឹងអញ្ចឹងយើងយកដល់ធ្វើជាពិចារណាតែម្ដងណាអូខេបាទទីទូទៅគឺបើគេប្រាប់300យើងយក300មកធ្វើបើគេប្រាប់400យើងយក400មកធ្វើពីព្រោះម៉ាក់ម៉ូលេគុល ADN នៅលើទីមួយគ្រាប់មានម៉ាក់វាប្រែប្រួលពី300ទៅ400អញ្ចឹងបើលំហាត់យើងតែ300យើងយក300ទៅព្រោះម៉ាក់តែ400យើងយក400មានលំហាត់ខ្លះគេប្រាប់300ផង400ផងបាទនៅខាងលើទីប្រភេទនេះ300មួយប្រភេទហើយ400ទៀតទៅអញ្ចឹងយើងមានរបៀបនៃការរកផ្សេងណាឥឡូវយើងមើលអនុសិទ្ធិបន្តអាចចូលបន្តនោះណាអូខេចាំជួបរបៀបចាំជួបរបៀបនេះតោះអញ្ចឹងយើងយកអានេះយកមកពិចារណាពិចារណាថាដោយនុយក្លេអាទីត1បាទនុយក្លេអាទីត1មានម៉ាស់ប៉ុន្មាន300
រកយើងយកបានតែគេប្រាប់ហ្នឹងមក666 65ចែកទៅម៉ាន800អញ្ចឹងយើងរកឃើញម៉ាន03បាទសម្រួលសូមចុះអស់ចែកមកយើងធ្វើ2208នុយលេអូទីបាទនុយលេអូទីបាទអញ្ចឹងដូចនេះបានដល់ប្រកបដៃគេគ្រាន់តែទៅហ៎ដូចនេះនេះអំស្មើនឹង22សូន្យនុយលេអូទីបាទបើគូប្រអប់ស្អាតមកចង់បានពន្យល់ល្អគឺត្រូវធ្វើតាម step ហ្នឹងណាជំហានទី1សរសេរសំណួរជំហានទី2សរសេរបំរាប់ជំហានទី3វាចាជំហានទី4បកស្រាយសង្កេតនីវាមកជំហានទី5ដូចនេះគូប្រអប់ស្អាតហ្នឹងយើងចង់បានពន្យល់ពេញអានោះជាបំរាប់ប្រកែសម្រាប់ម៉ាក់ម៉ូលេគុលគឺយើងយកបំរាប់ហ្នឹងធ្វើជាវាចាបាទបើគេអត់ប្រាប់យើងយកប៉ុណ្្នឹងដែរណែណែបើគេអត់ប្រាប់យក300មកតាមបកពីប្រាក់យើងមើលតាមនឹងបកពីប្រាក់300យក300បកពីប្រាក់400យក400អូខេបកពីប្រាក់400វិចារបាទបកពីប្រាក់400យើងយកវិចារយកសម្រាប់400យកមកធ្វើវិចារតាមមកសុវិ400មកណាអូខេចាំចាំនេះឲ្យចាំយើងគាត់បន្តយើងសុំបន្តទៅសំណួរខអត់ហើយមកតាមមើលតាមភាសាតោះឥឡូវសំណួរខយើងសួររកអីរកប្របាយទៅពេលយើងធ្វើបំរាប់ទៀតដល់គ្រូរកប្របាយអានិតអូខេអញ្ចឹងនៅក្នុងនេះនៅក្នុងសំណួរខគឺថាយើងមានបំរាប់ទៀតអត់មានទេគឺអត់មានអញ្ចឹងយើងត្រូវសរសេរមកទៀតទេព្រោះយើងសរសេរក្នុងនេះហើយទេបំរាប់ទៀតតែមួយដែរដល់សំខាន់យើងមានបំរាប់តែមួយហ្នឹងឯងអញ្ចឹងយើងអត់ចាំបាច់មកសរសេរក្នុងខឲ្យទេបាទបានតែរបៀបមកសរសេរទៀតអត់ទេណាអញ្ចឹងយើងគាត់តែវិចារមកបង្វាយយើងវិចារមកទៅដល់វិចារដល់ច្រឡំនឹងលេខ1ទៅនឹងលេខ4មានប្រវែងមែន34ហើយ34ដល់ម៉ែអូខេចឹងដល់ដំណក់2នុយផ្លែអូទី1តើនុយផ្លែអូទី1ទៀតពេល1ទៀតមានប្រវែងអូខេ34ណាម៉ែបើចុះពីនេះតោះចន្លោះពីទីទី2មានប្រវែងប្រហែលដែរចុះបើផ្សេងតាមនេះប្រហែលផ្សេងតាមខ្ញុំវិចារឲ្យបងមកប្រហែលដូចគ្នាណានៅដូចគ្នាឯងថាខ្ញុំវិចារនោះផ្លូវជាងនឹងផងតែគាត់ថាខ្ញុំបង្ហាញពីរបៀបឲ្យយើងផ្សេងយើងផ្សេងតាមនេះបានផ្សេងតាមអមុនបានណាអូខេអញ្ចឹងយើងទីបានអើបានណាអំពីពីគាត់ទៅសរុបថាពូនអញ្ចឹងតម្លៃអបរបស់យើងបាន12.03តែនេះគាត់នឹង0.34អូខេអញ្ចឹងយើងបានបានយកត
បាទហើយយើងបន្តទៅចំណុចគោគោគេឲ្យយើងរកនៅលេខ21តោះចឹងគោរកលេខ1 play 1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 
បំរាប់ខែមួយគេណាអូខេអញ្ចឹងបំរាប់របស់យើងគឺអីគេបាទតេស្មើនឹង 20% អូខេអញ្ចឹងយើងទៅសេប៉ះនឹងហើយដើម្បីរកនោះតិចដូចគ្រូខ្ញុំប្រាប់ខ្ញុំថាឲ្យទៅរកនោះតិចគឺវិការតែមួយតែគេតាមប្រកាន់តែបាត់ណាអញ្ចឹងយើងពិចារណាតាមគោលការណ៍បាត់គេមកតាមគោលការណ៍របស់បាត់បាទ A បិទ C បិទ D A ស្មើ T C ស្មើ D អូខេអញ្ចឹងយើងជំនួសរួមរួមចូលសុំលោកកណ្ដាលបានទេបាទអញ្ចឹងអំលើ2 បកតេ អូខេ
យើងអាចយកនេះបានហើយណាបាទយកបងនេះមកខ្ញុំថាបងនេះមកដូចនេះទៀតគឺស្ទើរទៀតណាគឺមកជាមួយតេមកបានបងប្អូន100បាទសេមកនឹងសេមកបានខ្ញុំបិទរីរីសតបាទបិទខោកោពុះសិន